សូមជូនកំណាបមានចំណងជើងថាអ្នកចាតែថេះនិពន្ធដោយឧបាសកហឹមឆាន់អានដោយនាងខ្ញុំវនលូនសូមអនុមោទនានិងសូមអញ្ជើញស្ដាប់ដូចតទៅអ្នកចាតែថេះអ្នកចេះតែថាសម្បូរវោហារូបមន្តទ្រឹស្ដីអ្នកធ្វើប្រឹងប្រែងញាប់ជើងញាប់ដៃនឿយហត់ពេកក្រៃត្រូវមាត់អត់លួអ្នកចាតែថេះមិនចេះត្រូវចិត្តសំឡឹងពីនិតឃើញទាស់ទាំងអស់អ្នកធ្វើរាប់រងអត់មានចន្លោះស្ងាត់ស្ងាត់ធ្វើអស់មិនចេះសោកទៀតអ្នកចាតែថេះមានកលល្បិចគ្រប់ទាស់ចិត្តមិនឈប់មានចិត្តចង់ទៀតអ្នកធ្វើយឺហូហេវហត់ប្រឹងឆ្លៀតត្រូវមាត់គេទៀតមិនមានលួសពេលអ្នកចាតែថេះចង្កេះឈោច្រត់រស់បានតែមាត់សំដីច្រំដែរអ្នកធ្វើមិនឈប់សល់ស្រាំប្រវែងខុសត្រូវមិនដាលប្រទុបស្រាយអ្នកចាតែថេះពបាញ់ពបោចតែសូមប្រយោជន៍បានតែនិយាយអ្នកធ្វើស្ងាត់ស្ងៀមមិនចេះលែបថាយឲ្យតែនិយាយច្បាស់ជាបានការអ្នកចាតែថេះស្មានចេះជាងគេតែមិនខ្មាស់ទេពួកកែតែថាអ្នកធ្វើមិនអួតបំផោងអាត្មាតែគ្រប់កិច្ចការប្រាថ្នាសម្រេចសូមអនុមោទនានិងសូមអរគុណ